แนะนำเปียกันนะปะประชาชนการปกเชียร์ลูกสู้สู้ยาระคลายในครองสันนิษฐานปอดมีนในปีรัตพอลในกาในปฏิการในทั้งไงติดมาเพย์ประมวลคายกระดาษท่าประสันบะมีนกากับรายการอนุกรุปนปีสำนักสหกรมอันตรายจิตเมนูมันแมนขาดแต่ปฏิการปกเชียร์นุเต้แต่สหรัฐอเมริกาหรือกสหพิบารบก็ขาดด้วยแต่คืนนุได้ลูกบรรทออทาประเทศกัมพูชีบานฉลองพอดปีบรรทออในเพียบไกรกรอหมวกเจียประเทศมีนจำโนมาชุมกับประเทศหายตัวจีจังหรือกำมันจังการอนุกรุปนสำหรับกัมพูชีอาจหนึ่งมีนเหมือนมีนต่อตะเตียจีสไฟประวัติเจียเหมือนข้าในไทยนามุยตีมุยประเทศกัมพูชีบานฉลองพอดเพียบไกรกรอโดยเช่นโจดาวดำหนักการประเทศมีนจำโนมาชุมกับประเทศยังบานในทางประเทศกัมพูชีฉลองพอดในระดับขั้นมุยได้เติมต่ออนุกรุให้จังนี้จะการเชื่อมโยงระบบการเมืองจีนยังเก็บราบไปอนุกรุปนี้ก่อนได้เชี่ยวชาญนามวยดังใบโฆษณาอักษรแต่ปนน้อที่ปีอันปีปัญหาการจริงจริงมวยเจ็ดแต่ยังอันปีจำเนินขาดกัมพูชีคือเชี่ยประเทศดำเนินกำลังพลกรรมเท่าดูเช่นนี้ผลิตภัณฑ์แต่งประมาณได้บานฟื้นเมาบานผลิตเมาก่อบินลำไรเท่ายังประชีชนในรอบประชีชนในอเมริกาก็ประกาศไอ้บานได้บินลำไรเท่าได้จังดูเช่นนี้การได้ฟื้นการกลุ่มเรียมกลุ่มไฮมีแมนคาตการเมจิตี้อเมริกคนไหนก็คาตอารับคนไหนก็คาตได้ปลุกประชาชนก็มันอาจจะอย่างวันเท้าต่อตะเตี้ยบ้านบากรายบารมปีการการรายการครุปนิการลาวเหนือคล้อยไปได้สากลมันตราจิตรวมแตงสาพิบารมหนึ่งสารอเมริกพอนุจันมกฤกุลกาบชนาการปิดไงติมาเพย์ประมุ่นขายกระดาษทำมันเสรีเหมือนตรมตรเหมือนยติท้อหนึ่งเหมือนไอตัวตู้หยกบานเลือกปีนี้ปฏิการทั้งไงติมาเพย์ประมุ่นขายกระดาษคือก่อเตาบานจัดตกทับบานบ่มพลายดำนาการประชาธิปไตยในกัมพูชีเนี่ยวิพีนโยบายบานประมีนทับบานสถานการในปฏิการประชาธิปไตยจมรงจระในแต่บรรทออการลางแบบนี้ต่อตัวเตี้ยสหพิบารบหนึ่งสหรัฐอเมริกหนึ่งประเทศปีเชตปฏายเซนติสอาจหนึ่งปีจารณาปฏิการอนุกรุปนหรือก่อแรงนอมผลิตภัณฑ์โจลปีกัมพูชีจะเช่นปีกัมพูชีโจลเตอร์สหกรมอันตรายเจียมนุ่นแต่มาดองหายถาดดับใบดอกสายปัญหานี่คือตัวแต่ระบอบโลหิตแสนบังชุบสกามาเพียบรัฐบาลสลายเพียบหนึ่งสตาร์ปีเชตปฏายหลังเวงในครั้งแรกขัดจอดไงตีปรำบุญสมทุกไงตีบุญใครธนูชนามปีปอนดับปรำปีกันลองแต่นี่ได้รับมันเตรกระทรวงปฏิการโลกปานโซลสะพญาตะลุหงไซนุ่นบัญชีทางการปุจีตัวตัวบางการอันกรุปนแต่งสร้องปีการนอมโจตุ่มเน้นจะตีปซาสาพิบรบกล่าวประป้อนอันกรุปนอาไว้เอาไว้แต่งอ้อเลิกแรงตาวุฒิหรือกหาทาอีบีเอลูกปานโซลสะบานเสธาประสันบะเหมือนเมียนการอันกรุปนเตะกัมพูชีตะบองปนจำนวนประมวยร้อยจัดสับประมวยเลียนดลานี่บาร์เกิดปีตุ่มโฮมในการนอมเจงการปิชนามปีปอนดับประมวยจำนายไอการนอมเจงเตอร์ซารอมเรย์เวนคือการไปเชียร์เตอร์บองปนสเตอร์แต่แต่งสร้องเหลือแรงแต่ผลิตภัณฑ์สำหรับทัวร์ดำนาให้เราทับปีบาลามเรย์บานประกาศบรรทออปดอการครุปนระยะเป็นใบชนามบรรทออตีดดอลชนามปีปอนมาเพย์เปียปอนจมวยในผลิตภัณฑ์ทัวร์ดำนานี่ประสันบาร์เหมือนมีการครุปนเตะการไปเชียร์เตอร์บองปนประมาณดับเลียนดลาในครองภายในนี่ครองมีชนามที่นี่วอชิงตันฉบับจนจัดบทซูมจุบริบซูลูกในเนียงกัญญาแตงออจิติเมตรัยบัดยืนชมซูมสวากุมลูกในเนียงกัญญาขนมกัมวิธีสายตูรตูอาซีเซรัยบัดเชียบรรทออติดติดในฉบับซูมจูนปอดมีนปุสดามนตรีจวนขบวนคณะปะประชังหนึ่งจีโกนสไรจบองระบอลูกกำสุขาคือกัญญากัมมโนวิชาบังหายสุทิเทนิยมกราวจุมนูบจมวยรัฐมนตรีกาบอร์เตออสเตรเลียเนสไรจูเลียบิชอปนักนงที่กรงกองเบราในประเทศออสเตรเลียเนื้อทั้งไงที่ดับพรำแค่เสียหานี่กัญญากัมมโนวิชาชื่อเจ้าทารัฐบาลออสเตรเลียหนึ่งดัตตวนกรรมหรือมนตรีระบอลูกหุ่นแสนติดตามสำนาระบอปะประชังดำใบสดาสติมนุษย์หนึ่งฤทธิประชาธิปไตยเนื้อกัมพูชีลาวินกัญญากัมมโนวิชาทาตวนกรรมแตงลุสำดาวตะเลือกาบดเถกากาบ่งเกาะทรัพย์สมบัติมนตรีระบอลูกหุ่นแสนหนึ่งกรมกรุซาหนึ่งการยกจตุกดาระบอประเทศออสเตรเลียขนมการที่นี่ไอ้กัมพูชีเงียบมารวมกันลงประชาธิปไตยตามสมารถในใกล้โปร่งเปลี่ยนสันติภาพตีกรองปารีมุนจุมนุบในรัฐบาลออสเตรเลียตามระยะในสตรีจูเลียบิชอปบานบัญชีจุมโฮระบอกลวนปรับประป้อนซับไซออสเตรเลียเอบีซีรวยเตอร์ไฮทารัฐบาลออสเตรเลียปลุยบารมอย่างคลั่งจุมพัวการเรียบจอมการบอชนาวในกัมพูชีดันออสเตรเลียจัดตุกถาเหมือนเสียไรหนึ่งเหมือนยุติท้อโดยซาใต้สถานภาพปรุงรูปสติมนุษย์หนึ่งประชาธิปไตยทุ่นทงอเนสไรอาอังทาออสเตรเลียมีนจุมรือจรานดากมพงพิจารณาดำใบตอบต่อตนึงสถานการณ์ในกัมพูชีหายหนึ่งปีกรุ๊กเนียจิมวยประเทศจิมต์ดำใบพิจารณาโรคจำนัดการแต่งลายได้มีนประสิทธิภาพฉลายตอบตนึงการรวมลูบสิทธิมนุษย์หนึ่งประชาธิปไตยนี่
ក្រៅពីជួបមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃដដែលនេះដែរកញ្ញាកឹមមនោវិជ្ជាក៏បានជួបជាមួយមន្ត្រីជាន់ខ្ពស់បកប្រឆាំងដែរគឺរដ្ឋមន្ត្រីការបរទេសស្រមោលនិងជាសមាជិកព្រឹទ្ធសភាអ្នកស្រី Penny Wong នៅពេលនេះទាំងបកប្រឆាំងនិងបកកាន់អំណាចរបស់ប្រទេសអូស្ត្រាលីមានជំហរដូចគ្នាជុំវិញការមិនពេញចិត្តទៅនឹងការបោះឆ្នោតនិងការរៀបដំណើរការរៀបចំបោះឆ្នោតនៅកម្ពុជាបាទនាពេលនេះកញ្ញាកមនោវិជាកំពុងតែភ្ជាប់តាមខ្សែទូរស័ព្ទជាមួយយើងពីប្រទេសអូស្ត្រាលីហើយខ្ញុំបាទក៏នឹងជជែកពិភាក្សាបន្ថែមជាមួយកញ្ញាជុំវិញលទ្ធផលនៃជំនួបរបស់នាងថ្ងៃនេះជាមួយនឹងតំណាងរដ្ឋាភិបាលប្រទេសអូស្ត្រាលីជាមួយនឹងតំណាងបកប្រឆាំងហើយនឹងជាទូទៅតាក់ទងទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់កញ្ញាក្នុងការគៀកងក្នុងការធ្វើការទូតជាមួយនឹងសហគមន៍អន្តរជាតិបាទខ្ញុំបាទសូមជម្រាបសួរកញ្ញាកឹមមនោវិជ្ជាបាទចាជម្រាបសួរលោកចន្ទបុត្របាទកញ្ញាខ្ញុំតាមពិតនឹងមុននឹងសម្ភាសជាមួយកញ្ញានឹងខ្ញុំបានស្ដាប់កញ្ញាបានសម្ភាសជាមួយនឹងវិទ្យុ ABC ហើយវិទ្យុ ABC ជាវិទ្យុធំមួយនៅប្រទេសអូស្ត្រាលីហើយកញ្ញាខិតខំប្រឹងប្រែងណាស់ពន្យល់ទៅរដ្ឋាភិបាលអូស្ត្រាលីថ្មីត្បិតតែរដ្ឋាភិបាលអូស្ត្រាលីមានការស្ទាក់ស្ទើរយ៉ាងណាក៏ដោយចុះក្នុងការចេញច្បាប់ដាក់ទណ្ឌកម្មដល់មន្ត្រីជាន់ខ្ពស់ដល់គណៈបកកាន់អំណាចនៅប្រទេសកម្ពុជានេះអ្នកស្រីបានបញ្ជាក់នៅក្នុងកិច្ចសម្ភាសជាមួយវិទ្យុ ABC នឹងថាយ៉ាងណាក៏ដោយចុះក៏លោកហ៊ុនសែនមិនដាល់ទៅស្ដាប់ប្រទេសអូស្ត្រាលីអីម្ដងណាទេតើក្នុងជំនួបជាមួយអ្នកកញ្ញាជាមួយនឹងអ្នកស្រីរដ្ឋមន្ត្រីការបរទេសនេះកញ្ញាមានសង្ឃឹមបែបណាដែរទេថាតើរដ្ឋាភិបាលអូស្ត្រាលីនឹងចាត់វិធានការដើរតាមប្រទេសដទៃទៀតដូចជាសហរដ្ឋអាមេរិកអីជាដើមដែរទេបាទចាខ្ញុំមានជំនឿថារដ្ឋាភិបាលអូស្ត្រាលីគាត់នឹងចាត់វិធានការទាំងអស់នោះពីព្រោះដោយសារស្ថានភាពនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះវាអាក្រក់រហូតមិនអាចឲ្យជាបិទភ្នែកបានបើសិនជាអូស្ត្រាលីឬក៏ប្រទេសសេរីខ្លះបិទភ្នែកគាត់មានការអាម៉ាស់ដូច្នេះហើយគាត់ត្រូវទៅចាត់វិធានការហើយវិធានការទាំងអស់នោះគឺមានផលប៉ះពាល់ជាអវិជ្ជមានដល់គាត់ដូច្នេះហើយគ្មានមូលហេតុអ្វីដែលគាត់មិនគួរធ្វើទេដូច្នេះហើយទើបជាខ្ញុំមានសង្ឃឹមហើយខ្ញុំជឿជាក់ថាការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាហើយនឹងប្រទេសដទៃទៀតដែលគាត់ពិភាក្សាគ្នានឹងឧទាហរណ៍សហរដ្ឋអាមេរិកក៏គាត់បានជំរុញឲ្យប្រទេសអូស្ត្រាលីធ្វើចំណាត់ការតាក់ទងទៅនឹងកបិតកការនឹងផងដែរដូច្នេះចរន្តទាំងអស់នឹងហើយធ្វើឲ្យខ្ញុំជឿថានឹងជំរុញឲ្យប្រទេសអូស្ត្រាលីគាត់សម្រេចនៅវិធានការទាំងអស់នោះបាទខ្ញុំបាទមិញនេះនៅក្នុងកម្មវិធី YouTube ខ្ញុំបាទក៏បានសម្ភាសជាមួយលោកពូហុងលីមដែលបានអញ្ជើញទៅប្រជុំជួបជាមួយនឹងកញ្ញាដែរជាមួយនឹងអ្នកស្រី Julie Bishop នឹងលោកហុងលីមបានជម្រាបថាការពិតនឹងពីខាងភៀកគីអូស្ត្រាលីវិញពីខាងអ្នកស្រី Julie Bishop ដែលជារដ្ឋត្រីការបរទេសអូស្ត្រាលីនឹងបានស្នើមកវិញថាឲ្យកញ្ញានឹងជួយធ្វើបញ្ជីឈ្មោះជនទាំងឡាយណាដែលគួរតែនៅក្នុងបញ្ជីខ្មៅបើសិនជារដ្ឋាភិបាលអូស្ត្រាលីនឹងចេញច្បាប់បែបហ្នឹងមែនតើកញ្ញាអាចរៀបរាប់ត្រួសត្រាសទេតើបញ្ជីរបស់កញ្ញាដែលគ្រងនឹងដាក់ទៅឲ្យរដ្ឋាភិបាលអូស្ត្រាលីនឹងស្តៀងគ្នានឹងបញ្ជីដែលមាននៅក្នុងសហរដ្ឋអាមេរិកនេះទេឬមួយក៏ខុសគ្នាបែបណាបាទចាជាការពិតគាត់បានសួររកបញ្ជីទាំងអស់នោះមែនហើយពួកយើងខ្ញុំនឹងបញ្ជូនព័ត៌មានទៅជូនខាងរដ្ឋាភិបាលអូស្ត្រាលីហើយព័ត៌មានទាំងអស់នោះខ្ញុំជឿជាក់ថាប្រទេសអូស្ត្រាលីខ្លួនឯងក៏អាចទទួលយកបានពីមជ្ឈដ្ឋានឯករាជ្យនិងមជ្ឈដ្ឋានដទៃទៀតដែលមិនមែនជាគណៈបកសង្គមជាតិផងដែរតែខ្ញុំជឿថាព័ត៌មានទាំងអស់នោះវានឹងដូចគ្នាព្រោះយើងក៏និយាយការពិតមជ្ឈដ្ឋានដទៃទៀតក៏និយាយការពិតហើយខ្ញុំជឿជាក់ថាព័ត៌មានទាំងអស់នោះនឹងជួយក្នុងការធ្វើសេចក្តីសម្រេចដល់រដ្ឋាភិបាលអូស្ត្រាលីចំពោះព័ត៌មានលម្អិតតាក់ទងនឹងឈ្មោះអ្នកណាខ្លះព័ត៌មាននេះខ្ញុំសូមទុកឱកាសនឹងជូនរដ្ឋាភិបាលអូស្ត្រាលីជាអ្នកប្រកាសទៅចោះនៅពេលណាដែលគាត់សម្រាប់ធ្វើវិធានការនោះព្រោះខ្ញុំមិនអាចនិយាយជំនួសបានទេបាទអរគុណខ្ញុំយល់ពីបញ្ហានេះតើកញ្ញានឹងនៅប្រទេសអូស្ត្រាលីមានសកម្មភាពការទូតនៅប្រទេសអូស្ត្រាលីនឹងទៀតទេហើយបើមានតើនឹងធ្វើអ្វីទៀតហើយបើសិនជាមិនមានទេក្រៅពីប្រទេសអូស្ត្រាលីកញ្ញានឹងទៅធ្វើអីទៀតនៅប្រទេសណាចាកាពិតស្អែកព្រឹកនេះខ្ញុំចេញដំណើរពីប្រទេសអូស្ត្រាលីទៅប្រទេស New Zealandដោយថ្ងៃច័ន្ទខាងមុខនេះខ្ញុំមានជំនួបជាមួយនឹងលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេស
ในประเทศนิวซีแลนด์ดำใบสมาคมปิดปัญหาโดยคะแนนจังได้ที่มวยสมาสมัยการบัตรตะการหาที่ปีสมาสมัยประเทศนิวซีแลนด์บรรทออบักนอมการปิดเพี้ยซาในการเจนจิตรในการเฟรนเซในขนมประปวนองการสหประชาชาติโดยเด็กกอดบานเฟอร์ปีปีดองกลองมหาการปิดคายใบหนึ่งคายประมวยนี้ในติกรองเซนัยมีดังให้ท่านในคายผมบุญคำมกนี้หนึ่งเมียนการประชุมในติกรองเซนัยมาดองเตี้ยหายเลือกนี้จึงคำท่านหนึ่งเมียนสกเรย์สมรัตแต่มาดองเรสโซลูชันหายดิฉันให้เติมขยมส่งเอาไปเต็มนู่นสุดเลยนั่งช่วยมันต่อดักนอมเรื่องนั่งหายก็ส่งเอาไปเต็มที่ดูที่หอโดยเฉพาะสลีนั่งกอดจอรูมในครั้งหนึ่งได้บัดบาดกัญญาเมียนสการมาพิบกาตูจราณักชมบาดก็ทลอบเตอร์เรียกาอมปีกิจประชุมระบบกัญญามุ้ยในไอโบเรนิวยอร์กในจมุ้ยหนึ่งดำนางคางอียูดำนางจันทรายระบบอียูคือสหพิบรบประจำองค์การสหประชาชาติคือทางกัญญาดาวกรุปปฏิทังอ๊อกนองการฟื้นสการพิบกาตูนี่ชมบาดจังดังทัตตากาดกัญญาฟื้นสการพิบกาตูแต่งลายนาดำใบเกียกงเมียนกาดักกลุ่มเนียบดักตอนกรรมจอมมุกเลือมมนตรีรัฐบาลลูกคนแซนนี่กัญญามินปรุยบารมธาอาจหนึ่งฟื้นเอาลูกคนแซนเวงกีบสังกัดปตอดตัวนักการปุกระบบกัญญาเต้พยมเคยพาเอาไว้ในการลาในขนมปฏิกรรมปุจิยังนั่งคือวิอากาศอากาศบุพเพเฮยให้ดำใบโรคดำนักรายดำใบอ้อยมาคางเตี้ยนี่หมกดับคางเนี่ยปุจิทับตายเวงตัวแต่ตรการสเปียบักมินสเปียเต้พยมเชื่อท่าคางมาคางติดหนึ่งเหมือนเงี้ยมกดับทางเนี่ยพอเชื่อทับตายเตะจังตุ้ยตัวเองกาต่อสู้มาเตะเตยแต่เถื่อดำใบยังมีน้ำหนักสายบัดเส้นจะขึ้นกาต่อสู้มาเตะนุก็ขึ้นน้ำหนักสายได้บัดขอบคุณกัญญาโดยชมทลอบเมื่อกี้ชมสัมผัสจมูกหนึ่งลูกห้องริมให้ชมกบาลลูกห้องริมตาเปิดหนึ่งในเปิดได้ฟื้นตำนาฟื้นการตูดเตอร์ประชุมจมูกหนึ่งเนี่ยมุกเนี่ยการในประเทศออสเตรเลียหนึ่งลูกห้องริมจุ่มแปะเจ็ดเตอร์หนึ่งกัญญาสัมบาร์นะให้ชมกบาลใบใจอยู่บริบทพิสูจน์ได้ในเปิดเด็กชมบานเตอร์รีกาปอดมีนอัมพีเกจประชุมมุ้ยได้กัญญาบานฟื้นบทบางไฮในจุ่มปูมุกตำนางเจนไตรบอสอียูคือตำรบอสสกุมรบในองค์การสหประชาประมาณแค่มูลนิธิองค์กรมีการสังเกตสาวจมพูจมในดังภายในนโยบายจมในดังภายในการตู้จมในดังพิศาอังเล่จมในดังภายในปัญญุลตือเพื่อกีมาคางตีดขยมมีการสังเกตสาวครั้งนั้นให้ลูกของริมก็สังเกตสาวได้ละโหดดอลเลือกทากัญญาหนึ่งอายหนึ่งดักนอมไอ้กันนะปะดักนอมไอ้บานพองจมพูกัญญาวิ่งตามมีนมาให้จตาโดยได้มาแตะเดตีมือคืนแต่ตีจากที่มุ้ยเชียงจังมันเจาะท่าประเทศคณะปะซองครูชีตคือกรรมสุขาให้และคันติกะหนึ่งบทบัญชีประเทศขนงระบอกคณะปะซองครูชีตมันอนุญาตเอาเนี่ยนะพลักดูประเทศคณะปะบานเต้บอกขมิ้นสมาชีตให้ขนงกะละติสะนี่สมาชีตมันอาจเพื่อแต่โดยเต้ติดรู้ถนัดดักน้อมยืมในถนัดถนัดกระลอมนั่นคือในขนงประเทศการประชีตต่างอ๋อมันจังให้ขมิ้นจุดหน้ามันเนี่ยอาจพลักดูถนัดดักน้อมคณะปะซองครูชีตไปกลายเป็นลูกกรรมสุขาเชียงบานเต้ก็ปัจจัยจีมาให้จิตาตัวครูนเวงแบบสันจีมีนกาสมาจีบีไอตาอายหนึ่งมีนมาให้จิตาตัวครูนได้ที่กันยังจำพูดสมาชีพคือสมาชิกคณะปะกอดสมรจนาชีประเทศปะมันเมนบกุลมันแหน่หรือบกุลปีใบแหน่อาจจะเกิดการสมรจบานเต้ให้โดยเข้มลึกล้างคือกระดิษฐ์นี้มันอาจเมียนสมาชิกคณะปะการล้างเต้ที่รู้ที่มูลอย่างได้ทาสถานการเนี่ยกองประเทศกำจุนยื่นในขังขนมยื่นทุนมาช่วยสมาชิกถนัดดังนอมมันตึงในขนมปุ่นเตยคล้องหายสกรรมจุนถึงอัตบาลเตยเรียงถนัดงอมจุนทอมเรียงมันเอาทุนอยู่บ้านจังสมาชิกปะมันอาจทุนเตยรูเตยหายสมาชิกปะก็มันอาจทุนในขังกลางได้ไปรู้ถนัดดังนอมถนัดชีดถึงอัตยังเตยเอาช่วยสมาชิกเตยตามแหละขันตะกะนั่งกอดในขนมปุ่นเตยกำจีจังมันอาจเตยรูเตยเนี่ยนะก็ได้ก็มันอาจสมาชิกยกดมในระบบลูกกำลังค่าได้กำปองในจุดงงในจอบปุ่นตีกีพองได้ได้อันตรายเชี่ยตึงมู่นั่งจีบรอดขมายกำปองแต่เตรียมตีโรคจะติดถอดจูนแบบอะไรเงี้ยมายุติศาสเนียนีขนมกาได้ต่อตั้งจมวยหนึ่งรัฐบาลกรงพนมเปญเวงกันยาบานดังให้เรื่องนี้คณะกรรมการจีดเรียบจอมกาบอชนาวบานประกาศรัฐพอลจีเพลกาหายท้าคณะปะปิจิชนการปิจิคือสีได้แตงมาโรยมาเพย์พรามอาสนะให้กันยาขอบานตะตัวปอดเมียนได้คือท้าลูกนิยรัฐมนตรีฮุนเซนคือตอกฮอลจิตีบุพเพขนมกาประกาศ
រដ្ឋាភិបាលថ្មីលោកបានទៅទូលបកូនណាដើម្បីសុំឲ្យមកបង្កើតរដ្ឋាភិបាលថ្មីនឹងគឺថាឲ្យបានយ៉ាងឆាប់ជាទីបំផុតថ្ងៃនេះក៏លោកបានប្រកាសថាគាត់នឹងចែករំលែកឯទួលនីតិកពេចកពុកអីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការឲ្យប្រធានគណៈបកអីមួយចំនួននឹងផងដើម្បីឲ្យមានការចូលរួមជាមួយនឹងរដ្ឋាភិបាលរបស់លោកក្នុងករណីដែលលោកហ៊ុនសែនហាក់ដូចជាទាមទារឲ្យមានការស្របច្បាប់សម្បើមណាស់នៃរដ្ឋាភិបាលឬមួយរបបរបស់លោកដែលកើតឡើងក្រោយការបោះឆ្នោតនេះតើខាងគណៈបកប្រឆាំងវិញកញ្ញាជាមន្ត្រីជាន់ខ្ពស់ស្រាប់ហើយជាអ្នកដើរតួនាទីចម្បងណាស់ក្នុងការធ្វើកិច្ចការការទូតនឹងក្រៅតែពីកិច្ចការការទូតនឹងតើគួរមានយន្តការអីផ្សេងទៀតទេក្នុងការទប់ទល់ទៅនឹងសកម្មភាពរបស់លោកហ៊ុនសែននេះបាទខ្ញុំជឿជាក់ថានៅពេលដែលសហគមន៍អន្តរជាតិចាប់ផ្ដើមដាក់ទណ្ឌកម្មបន្ថែមពេលនោះនឹងមានការបន្ទូនអេលយ៉ាវ៉តខ្លះក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយការតស៊ូមតិដោយអហិង្សាតែការតស៊ូមតិនៅខាងក្នុងប្រទេសក៏គួរនឹងមានដែរហើយខ្ញុំជឿថានឹងកើតមានខ្ញុំមានជំនឿលើប្រជាពលរដ្ឋខ្មែរគាត់មិននៅស្ងៀមឲ្យប្រទេសយើងធ្លាក់ចូលអាណានិគមចិនទេហើយមិនឲ្យប្រទេសយើងធ្លាក់ចូលមហន្តរាយដូចសប្តាហ៍ថ្ងៃនេះទេបើយើងមើលទិសដៅសប្តាហ៍ថ្ងៃនេះគឺចូលទៅមហន្តរាយហើយទន្ទឹមនឹងនោះខ្ញុំក៏សង្ឃឹមថាថ្នាក់ដឹកនាំនៅក្នុងគណៈបកប្រជាជនកម្ពុជានឹងមានសេចក្តីស្រឡាញ់ចំពោះជាតិបន្តិចបន្តួចដែលធ្វើឲ្យគាត់មិនឃើញថាគាត់មិនអាចបណ្តោយឲ្យប្រទេសជាតិគាត់ធ្លាក់នៅក្នុងមហន្តរាយខាងមុខនេះទេហើយត្រូវងាកថយក្រោយវិញទាំងអស់គ្នាដោយមិនគិតថាចង់យកចាញ់ឈ្នះឬយកមោទនភាពមកដាក់មុខទេប៉ុន្តែគិតបញ្ហាជាតិបញ្ហាផ្សះផ្សាជាតិជាធំដែលឈរលើមូលដ្ឋានប្រជាធិបតេយ្យនិងគ្រប់គ្នាទៅវិញទៅមកខ្ញុំនៅតែមានជំនឿអញ្ចឹងបាទអរគុណកញ្ញាហើយសូមឲ្យកញ្ញាបន្តដំណើរទៅប្រទេសនូវែលសេឡង់ឲ្យបានជោគជ័យហើយយើងក៏នឹងតាមដានលទ្ធផលនៃរបស់កញ្ញានៅប្រទេសនូវែលសេឡង់ទៀតបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទចាជម្រាបលាលោកពូអរគុណលោកអ្នកនាងជាទីមេត្រីថ្មីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTubeលួចយកស្លាកសញ្ញាឬ logo អត្តបទខ្លឹមសារជាសម្លេងឬ video របស់ Azizi Saray ទៅបំផន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបំរើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់ Azizi Saray មានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់ Azizi Saraywww.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់ Azizi Saray www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់ Azizi Saray www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ Tick ពណ៌ខៀវនិងកម្មវិធីព័ត៌មាន Azizi Saray ឬ RFA Appនៅលើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណបាទលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាប្រកាសថារបបថ្មីរបស់លោកដែលនឹងបង្កើតឡើងនៅដើមខែក្រោយនឹងរៀបចំឲ្យមានវេទិកាជួបជុំជាមួយថ្នាក់ដឹកនាំគណៈបកតូចតូចចំនួន19ដែលចាញ់ឆ្នោតបកកាន់អំណាចឲ្យមានឱកាសលើកឡើងពីមតិយោបល់ពាក់ព័ន្ធទៅនឹងសកម្មភាពដឹកនាំឬការអនុវត្តច្បាប់របស់ទីស្តីការគណៈរដ្ឋមន្ត្រីលោកហ៊ុនសែនក៏ចង់បានមនុស្សដែលមានសមត្ថភាពរបស់គណៈបកទាំង19ចូលរួមអនុវត្តគោលនយោបាយគណៈបកប្រជាជនកម្ពុជាតាមរយៈការទទួលយកថ្នាក់ដឹកនាំគណៈបកតូចៗទៅធ្វើជាទីប្រឹក្សានិងរដ្ឋលេខាធិការនៅតាមក្រសួងក្នុងរបបក្រុងភ្នំពេញវេទិកាជួបជាមួយតំណាងគណៈបកនយោបាយចាញ់ឆ្នោតទាំង19ត្រូវបានលោកហ៊ុនសែនចាត់ទុកថាធ្វើឡើងដើម្បីផ្តល់ឱកាសដល់គណៈបកនយោបាយទាំងនោះបានចូលរួមអភិវឌ្ឍប្រទេសជាតិជាការបង្កើតវប្បធម៌សន្តិនិរវាងបកនៅក្នុងរដ្ឋសភានិងបកនយោបាយនៅក្រៅរដ្ឋសភាសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបុងដែតហៅការលើក
ឡើងរបស់លោកហ៊ុនសែនដើម្បីទប់ទល់លំហូរប្រតិកម្មរបស់គណៈបកទុយទុយខ្លះដែលរកឃើញថាព្រឹត្តិការណ៍ថ្ងៃ29កក្កដាគឺជាការបោះឆ្នោតคล้ายคล้ายនិងដើម្បីតបស្នងសងគុណឲ្យគណៈបកមួយចំនួនដែលបានជួយជ្រោមជ្រែងហែហមគណៈបកកាន់អំណាចក្នុងការសម្លាប់លទ្ធិប្រជាធិបតេយ្យដែលអនុញ្ញាតឲ្យលោកហ៊ុនសែនបានកាន់អំណាចបន្តទៀតអគ្គលេខាធិការគណៈបកផ្នែកជប់ក្រលោកស៊ិនសវណ្ណរិទ្ធប្រាប់អាស៊ីសេរីថាគណៈបកផ្នែកជប់ក្រមិនត្រឹមតែមិនទទួលយកដំណែងរបស់លោកហ៊ុនសែនផ្ដាល់ឲ្យទេគណៈបកនេះបានដាក់ពាក្យប្តឹងលោកហ៊ុនសែនថែមទៀតផងដែលបានបំផិតបំភ័យពលរដ្ឋនៅមុនពេលបោះឆ្នោតលោកស៊ិនសវណ្ណរិនថាមិនថាដំណែងទីប្រឹក្សាមិនថាដំណែងរដ្ឋលេខាធិការឬអាសនៈក្នុងរដ្ឋសភាទេគណៈបកនេះមិនទទួលយកដាច់ខាតព្រោះគណៈបកផ្នែកជប់ក្រធ្វើនយោបាយដើម្បីលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនមែនធ្វើនយោបាយដើម្បីចង់បានដំណែងនោះឡើយបើទោះបីជាគណៈបកខ្លះមិនទទួលយកដំណែងដែលលោកហ៊ុនសែនគ្រោងផ្ដល់ឲ្យលោកហ៊ុនសែនអះអាងថាយ៉ាងហោចណាស់មានគណៈបកចំនួន2កំពុងរត់ការសុកលុយទិញដំណែងនៅអាណត្តិថ្មីដោយអាណត្តិមុនដែរគឺគណៈបកហ្វុនស៊ីនពេជ្រនិងគណៈបកខ្មែររួបរមជាតិរបស់លោកញឹកប៊ុនឆៃបាទលោកអ្នកនាងជាទីមេត្រីលោកសំរៀងស៊ីស្វាគមន៍លោកហ៊ុនសែនដែលអះអាងថានឹងសហការជាមួយប៉ូលីសអន្តរជាតិអង្គពលដើម្បីចាប់ខ្លួនលោកដែលចោទថាលោកជាអ្នកគ្រប់គ្រងលួចជាអ្នកលួចគ្រប់គ្រង Facebook របស់លោកហ៊ុនសែននោះលោកសំរៀងស៊ីប្រធានចលនាសង្គ្រោះជាតិលើកឡើងថាលោកហ៊ុនសែនមានមនុស្សជំនាញខាងបច្ចេកវិទ្យាគ្រប់គ្រងនឹងការពី Facebook របស់លោកហើយគ្មានអ្នកណាម្នាក់អាចចូលលួចគ្រប់គ្រង Facebook របស់លោកហ៊ុនសែនបានឡើយលោកបន្ថែមថាករណីលោកហ៊ុនសែនប្រឌិតឡើងដោយខ្លួនឯងតែប៉ុណ្ណោះគ្មានទំព័រ Facebook ណាដែលមានការគ្រប់គ្រងការកាពីល្អជាងទំព័រលោកហ៊ុនសែននេះនៅប្រទេសកម្ពុជានៅទ្វីបអាស៊ីផងដូច្នេះគ្មានណាចូលចោះទេខ្ញុំគ្មានមជ្ឈបាយអីទៅចូលហែកទំព័រលោកហ៊ុនសែនទេរឿងហ្នឹងគឺលោកហ៊ុនសែនគាត់បង្ហោះអ្វីខ្លួនគាត់គាត់ស្ដាយក្រោយគាត់បាននិយាយខ្លួនគាត់គាត់ថាគាត់នឹងជូនហ្នឹងដាក់ទៀនឲ្យគណៈបកតូចៗខ្លះដែលមិនបានជាប់កៅអីនៅរដ្ឋសភាគាត់ថាគាត់នឹងឲ្យមិនជាប់ក៏គាត់ឲ្យដែរដល់គាត់និយាយអញ្ចឹងទៅឃើញថាគាត់មនុស្សដូចថាមិនសូវយល់គ្មានអ្នកណាអាចឲ្យកៅអីដូចគេចែកស្កក្របឲ្យកូនក្មេងអញ្ចឹងគេមានអ្នកខ្លះគេចេះជាងគាត់គេប្រាប់គាត់ថាគុំតែសេះអញ្ចឹងវាខុសឆ្គងណាស់ចាំបានគាត់លុកចោលភ្លាមតែគាត់លុកចោលភ្លាមគាត់មិនសារភាពថាគាត់ច្រឡំលើកយោបល់ឆ្គងបែបហ្នឹងតែគាត់លុកចោលវិញគាត់ថាមិនមែនទេសាប់ដាំងស៊ីអីគាត់នេះយ៉ាប់មែនទេបាទលោកហ៊ុនសែននៅថ្ងៃទី15សីហានេះបានចោទលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិថាជាចោរដែលលួចចូលគ្រប់គ្រង Facebook របស់លោកលោកហ៊ុនសែនអះអាងថាការលួច Facebook របស់លោកទៅបង្ហោះព័ត៌មានពីការបែងចែកអាសនៈឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកហ្វុនស៊ីនពេជ្រគឺជាចេតនាបំផ្លាញការប្រកាសលទ្ធផលព្រឹត្តិការណ៍ថ្ងៃ29កក្កដាមេដឹកនាំដែលរងការថ្កោលទោសពីសហគមន៍អន្តរជាតិពីការសម្លាប់ប្រជាធិបតេយ្យរូបនេះអះអាងថានេះគឺជាអំពើអូក្រិដ្ឋកម្មធ្ងន់ធ្ងរហើយសមត្ថកិច្ចជំនាញរបស់កម្ពុជានឹងជំរុញឲ្យប៉ូលីសអន្តរជាតិអង្គពលបើកការស៊ើបអង្កេតបន្ថែមលោកសំរងស៊ីធ្លាប់បដិសេធព័ត៌មាននៃការលួចគ្រប់គ្រង Facebook របស់លោកហ៊ុនសែនលោកសំរងស៊ីថាលោកហ៊ុនសែនសរសេរសារខ្លួនឯងអំពីលទ្ធផលនៃព្រឹត្តិការណ៍ថ្ងៃ29កក្កដាក៏ប៉ុន្តែក្រោយមកស្ដាយក្រោយហើយចង់កែតម្រូវក៏ប្រកាសថាទំព័រ Facebook មានអ្នកលួចទៅគ្រប់គ្រងវិញបាទលោកអ្នកនាងជាទីមេត្រីអ្នកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិអំពាវនាវដល់ពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីនិងពលរដ្ឋខ្មែរក្នុងស្រុកនិងក្រៅស្រុកទាំងអស់ឲ្យចូលរួមចុះហត្ថលេខាលើញត្តិមួយដែលស្នើទៅរដ្ឋាភិបាលអូស្ត្រាលីបើកការស៊ើបអង្កេតករណីល្មើសច្បាប់មន្ត្រីជាន់ខ្ពស់របបក្រុងភ្នំពេញគឺលោកគង់វិបុលនៅលើទឹកដីប្រទេសអូស្ត្រាលីការអំពាវនាវរបស់អ្នកស្រីមូសុខួរពេលនេះបាទអ្នកស្រីមូសុខួរនៅពេលនេះបានជួបមន្ត្រីជាន់ខ្ពស់នៃប្រទេសអូស្ត្រាលីមួយចំនួនអ្នកស្រីមូសុខួរឲ្យអាស៊ីសេរីដឹងថាអ្នកផ្ដួចផ្ដើមឲ្យមានការដាក់ញត្តិនេះគឺគេមានភ័ស្តុតាងនិងឯកសារគ្រប់គ្រាន់បញ្ជាក់ថាលោកគង់វិបុលពិតជាបានរកស៊ីខុសច្បាប់ឬលាងលុយកខ្វក់ពីប្រទេសកម្ពុជាទៅប្រទេសអូស្ត្រាលីអ្នកស្រីយល់ថាការចូលរួមចុះហត្ថលេខារបស់ពលរដ្ឋខ្មែរលើញត្តិនេះនឹងជំរុញរដ្ឋាភិបាលអូស្ត្រាលីឬស្ថាប័នជំនាញនៃប្រទេសនេះបើកការស្រាវជ្រាវលើសំណុំរឿងលោកគង់វិបុលជាជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសគឺសូមចូលរួមដើម្បីជួយឲ្យប្រទេសកម្ពុជាយើង
คล้ายเตาเชปเตมุยสัตส์อมหายยื่นเจ็บปวดยื่นมีกัดตับกระยื่นมีพิรักกระจัดเวทีนักกาได้ยื่นอายทุบานคือตามฤทธิ์ยะการบรรเจงมาติกาจอดิคาหนึ่งหยับนี้ก็ชีกาบรรเจงมาติกนงกาตุบสกัดหนึ่งอมเปื้อปวดลุยหายชีกาอมปิ้งกัดตับกระยื่นเจ็บปวดทำไมได้บาดการอัมพีวนิโรบาอนุประเทศคณะปะสังครูชิตในเปรนิคณะดารอาตัยตะสมาชิกรัฐสภาคณะปะสามเรียงซีลูกเอิงบุญอ้างดารกมปงรูนในประเทศออสเตรเลียบานด้วยประดามประมูลการความโตรปรอดขมายดับใบเจ้าหาทะเลคาหรือคลำซาญจุมหอมุ้ยดารฟื้นตามประปอนอิเล็กทรอนิกส์ดับใบดะเตอร์สถาบันจุมเนียระบบออสเตรเลียสนาอิบินกาซื้อบังเกิดการโรคซีลมือฉบับระบบลูกกุ้งวิบลประเทศนิยกฐานปุ่นดานในประเทศออสเตรเลียการสำรับดัญญาระบบปรอดขมายออสเตรเลียตั้งสถาบันจุ่มเนียนระบบออสเตรเลียอิสราเอลจีโอการ์เนนี่คือการมีนลางบนตัวปิตูร์ดูอัลจีเซรารีกาทาลูกกุ้งวิบลได้มีนประคายเชียงมวยปอนดอลลาร์ในประเทศกัมพูชีสับแต่มีนกรมหุ่นมวยจำนวนในที่กรงเมลบุนประเทศออสเตรเลียขนงดำในดำไหลรอบเลียนดอลลาร์สหรัฐอเมริกตัวตัวอัลจีเซราโรคืนทากรมหุ่นระบบลูกกุ้งวิบลขนงประเทศออสเตรเลียได้ดัชมัวทากรมหุ่นปัญญาฤทธิ์พีทีวายบานบังการลางการปีชนามปีปอนดับมวยกบปงรุมรูปฉบับเป็นกิจกรรมระบบประเทศออสเตรเลียโดยซาแต่ไม่จากกรมหุ่นนี้มันบานรู้ในจีอาจารย์ไตรขนงประเทศออสเตรเลียตามฉบับกำหนดให้ใบจีรู้ในอย่างซอกซานฟื้นจีมนตรีจอนขบูระบบระบบกรงพนมเปิงอาซีสไรเนอร์มันทวนไอซอมปรัตกรรมตอบต่อเวงปีประเทศนิยุทานปุนดาลูกกุ้งวิบอลบานเนลายตีเนื้อไงตีดับพรำแคเซฮานีบาดลูกในนิจติมิตรัยจีบันต่อติดตีนิคชมบาดนังเมียนกันปีเพียสาบันต่อจมวยนังเวียกมันกันติยุระบอยยืงคือบันต่อปีกาปีเพียสาขนมกรรมวิธีวิจุประเทศนับบอดได้ยืงนังเลือกมอกปีเพียสาในโอกาสนี้คือถ้าตากรมเนี่ยประชาธิปไตยรูเมียนคณะปะประชังหนึ่งเนี่ยสลายประชาธิปไตยหนึ่งเมียนจุมรื้อใบนาคลาตีดขนมกาช่วยสดาเอาเมียนฤทธิประชาธิปไตยลางเวงในประเทศกัมพูชีขนมคณะเปรย์ได้ลูกนายกรัฐมนตรีฮุนเซนดอนดามบานอาสนะแตงอ้อในขนมสพีชิตฮากรุงหนึ่งบังกาอรัฐปิบาลมวยได้สะกุมอันตรายชีตมวยจำนวนอันหนึ่งมันตัวสกอลนูบาดชมบาดซูมชมบาดหนึ่งชมคณะซูมครับไฟบังกลมปัดได้จะกดบทบนเต็งหนึ่งลูกมีนี่จะทำไมมาดองติดโอ้ยนั่นขนาดขยมเนยมันตอนลือปีลูกบันเดนมีนี่บาดมาสมจิตเรียกตัวลูกชิ้นยันบัดบาดบาดไฟกลมปะอังเลยเต็งบาดบาดขยมขยมลือให้บาดแล้วนี่ขยมจังจับดามปีปัดได้จะกดบทบนเต็งมาดองยืบานแต่เจ๊กนี่ปัดกุดมาจ้าบานเลือกลางทาจุ่มเรื่องมวยนั่นคือการประกาศรัฐบาลสัมมาลขยมบาดก็เฉลี่ยออกการที่จุ่มเรียบจูนลูกเนี่ยสลับพองได้อ่อมตีตุ่มรุ่งในรัฐบาลเปียธารัฐบาลสัมมาลนี่คือประเทศปิจิตรปไตยมวยจุ่มนวลมีประเทศออสเตรเลียมีประเทศอังกฤษไอจีดามสมาชิกสภาได้จวบชนาทได้เหมือนกันอมนาจิตูเตอร์แต่บังการรัฐบาลมุ้ยกิฮายทารัฐบาลสำมอลดำไปตามดานกิกากระทรวงนี้นี้ในรัฐบาลได้กลมปงแต่การอมนาจเฮประเภทมุ้ยที่คือกิฮายทารัฐบาลเนียร์ติได้จีพีซาอังเลทาง government in exile หรือมุ้ยกับ exile government คือจิตูเตอร์คือบังการล่างได้กรมแนวนโยบายได้ประชังนั่งรัฐบาลได้กิจจัดตุกทำเหมือนสอบฉบับในขนมปฏิกิจกนวมเคลียบบังการรัฐบาลกระไรปฏิมวยหรือมวยรัฐบาลนี่หรือเตะมวยดับใบเตี้ยมตีเอาอันตรายจิตตัวสกอร์เกย์หาขนมการฝึกจรณาประชังหนึ่งรัฐบาลได้กิจจัดทุกตามเหมือนสอบฉบับในประเทศกัมพูชีดิฉันให้เบิดตามเดกาโรบอปฏิจกุลบุญบุญติงประกุลทักกู้แต่บังการรัฐบาลสำมอมวยดิฉันให้รัฐบาลสำมอนี่เบิดตามในยุคมันนี้หากโดยจีเหมือนเตยปีพรุ่งท่าเบิดเส้นจีเนี่ยในกลางประเทศประกาศรัฐบาลกีเหมือนจัดทุกท่ารัฐบาลสำมอเล็กกีหนึ่งหาท่าจีรัฐบาลนี่ติดตามปกุลมิจฉาอาจุยบ่อสายอัมพีกาคงนี้นิบานได้บัดปกุลมิจฉาโอ้ยจินดอนโฟดมาเลือกโดยมาเลือกที่ครั้งเดิมขนมสังกุมกัมพูชีเวียฮูฟีรุนเตาให้หนุ่มเข้ามาเคยนำขนมสังกุมกัมพูชีอยู่ใบคือน้องรูเพียมอยู่ใบเป็นเย่ปิดเพิกน้องดูจีบับลูกราแต่ปฏิทินเมียนกาอันเวทบับปิงลิงเตรมเต้าก็น่ะเรื่องชาเธอร์รัฐบาลสมอลโดยแปลงลืดเพียบเพียบแดงกนางเรียนอัศยสักนาปะสังคุณเทียบเวียนเอาใบเงยเคลียแต่ในมุ้ยแต่หนอกมุ้ยเฮ้ยตัวแต่ยืง
កសាងឲ្យវាទៅជារដ្ឋាភិបាលមានទីក៏ធ្វើអត់កើតដោយផ្អែកលើសិទ្ធិភាព2សិទ្ធិភាព1យើងអត់ទាន់បានធ្វើការស្ទាបស្ទង់មតិជាមួយនឹងអន្តរជាតិនឹងថាតើគេគ្រប់គ្រងទ្រង់រដ្ឋាភិបាលក្រៅស្រុកឬអត់ហើយរឿងមួយទៀតយើងនឹងអាចជឿនដានរបស់ពូផ្ដាច់ការដែលគេធ្វើហៅថាពូឧទាមក្រៅច្បាប់ដូច្នេះកាលណាយើងដើជឿនដានគេយើងជាអ្នកប្រាជ្ញវិញដូច្នេះហើយបានរូបភាពមួយទៀតដែលស្មើមើលឃើញគឺយើងអាចធ្វើជារដ្ឋាភិបាលប្រមូលបានដោយគ្រាន់តែមានតំណែងជាលក្ខណៈអង្គការចាត់តាំងប្រមូលមួយអ្នកនៅទីណាក៏នៅទៅឲ្យស្អែកទៅតាមសិទ្ធិភាពដែលសមាជិកគណៈដឹកនាំគណៈបពិឆាំងនឹងវាមិនមានរស់នៅក្នុងបណ្ដុំមួយជាមួយគ្នាគឺក្នុងប្រទេសមួយជាមួយគ្នាខ្លះអូស្ត្រាលីខ្លះកាណាដាខ្លះអាមេរិកខ្លះខ្មែរដូច្នេះហើយបើសិនជាយើងធ្វើរដ្ឋាភិបាលក្រៅប្រទេសវាផ្ទុយនឹងសិទ្ធិភាពច្បាប់ផងវាផ្ទុយជាមួយនឹងឆន្ទៈរបស់អន្តរជាតិផងមិនដឹងជាគេគ្រប់គ្រងឬរូបភាពនឹងរីអត់ដូច្នេះហើយជំហានបើយើងធ្វើជាជំហានយើងធ្វើជំហានរដ្ឋាភិបាលប្រមូលវាខុសមែននោះឯងបើប្រមូលនៅក្នុងប្រទេសប៉ុន្តែរងៃយើងយងសិទ្ធិភាពជាតិវិញព្រោះយើងមានណាមានលទ្ធភាពធ្វើកិច្ចការក្នុងប្រទេសហើយបើយើងរងចាំហ៊ុនសែនថាខុសឬយើងរងចាំហ៊ុនសែនថាត្រូវបើសិនជាបានផលហ៊ុនសែនក៏ថាត្រូវសូមបីតែប្រធានគណៈបកជីបញ្ចោខ្មែរឌីលថាហ៊ុនសែនជាឆ្កែក៏គាត់ប្រសើរថាជីបានព្រោះហើយដូចជាថ្ងៃមិញគាត់ប្រសើរថាខ្ញុំវាសនាជីបានព្រោះហើយគាត់ថាពូជខ្មែរមានស្អែកឆ្កែតាំងហ៊ុនសែនហ្នឹងប៉ុនហ៊ុនសែនគាត់ថាជីខ្ញុំឆ្កែព្រោះតាអានឹងវាគឺអញ្ចឹងបើថាបរងចាំឲ្យហ៊ុនសែនថាខុសហើយត្រូវវាអត់មានទេហើយយើងក៏គុំដែលទន្ទឹងរងចាំមើលអលហ៊ុនសែនថាត្រូវហើយខុសរឿងត្រូវនិងខុសគឺយើងជាអ្នកកំណត់ហើយយើងជាអ្នកកំណត់កិច្ចការណាដែលបានប្រយោជន៍និងឈរការពារផលប្រយោជន៍រួមយើងគូសម្រាប់ចាត់ធ្វើទៅអញ្ចឹងឆ្លើយតបនឹងសំណួរដែលញោមថាតើគូហៅរដ្ឋាភិបាលក្រៅស្រុកឬក៏រដ្ឋាភិបាលស្រមោលចំពោះស្មារតីដើម្បីស្របជាមួយនឹងទស្សនវិជ្ជាច្បាប់ហើយនឹងទស្សនវិជ្ជាជាក់ស្ដែងយើងគូហៅរដ្ឋាភិបាលស្រមោលជាជំហានទី1ហើយជំហានទី1នេះរដ្ឋាភិបាលប្រមូលនឹងធ្វើការកំណត់ទង្គលអ្នកមានសមត្ថភាពគេហៅថា identify the potential candidate យើងកំណត់យកអ្នកដែលមានសក្តានុពលសមត្ថភាពគ្រប់គ្រាន់ដើម្បីកាន់កាប់ក្តាប់កិច្ចការដែលខ្លួនទទួលខុសត្រូវមានតំណែងឲ្យក្រសួងសន្តិសុខជាតិមានតំណែងឲ្យក្រសួងការបរទេសហើយនឹងតំណាងឲ្យក្រសួងសេដ្ឋកិច្ចអីចឹងទៅដើម្បីធ្វើកិច្ចការអ្នកដែលជារដ្ឋមន្ត្រីស្រមោលនឹងចាប់ផ្ដើមបំពេញការងារឲ្យមានលក្ខណៈសម្បត្តិចឹងយើងថ្នាក់ដឹកនាំបកនឹងតាមដានហើយនឹងមហាជននឹងតាមដានមើលគាត់មានសមត្ថភាពនិងសមត្ថភាពធ្វើការប៉ុណ្ណាតើគាត់អាចទិញបេះដូងពលរដ្ឋបានទេគាត់អាចទិញបេះដូងអ្នកគ្រប់គ្រងបានទេហើយគាត់អាចចេះធ្វើការជាមួយនឹងអន្តរជាតិទេបើសិនជាគាត់ធ្វើអានឹងបានអានឹងហើយជាចលនាបើកផ្លូវយើងផ្ដោតអារម្មណ៍ទៅលើផែនការនោះវាល្អជាងយើងអង្គុយប្រាប់ថាហ៊ុនសែនដណ្ដើមបានជាជំនះអាត្មាសូមប្រើពាក្យថាហ៊ុនសែនមិនដណ្ដើមបានជាជំនះទេពីព្រោះមិនមែនជាការប្រកួតប្រជែងបើការបោះឆ្នោតនោះមានការប្រកួតប្រជែងដោយស្មើភាពអានឹងគេហៅថាជាការដណ្ដើមយកជាជំនះឬក៏ប្រកួតបានជាជំនះក៏ប៉ុន្តែលក្ខណៈបោះឆ្នោតនៅស្រុកខ្មែរកន្លងទៅនេះវាមិនមែនដណ្ដើមវាជាលក្ខណៈបន្លំឬក៏លួចបើនិយាយថាលួចបាន25កៅអីអានឹងអាត្មាដូចជាមានការសប្បាយចិត្តបន្តិចបើថាដណ្ដើមអាត្មាដូចជាមិនទួនយល់ស្របទេពាក្យនោះពីព្រោះវាមិនស្របតាមគោលការណ៍នៃការប្រកួតប្រជែងដែរពូអរគុណប្រគល់ម្ចាស់ពីខាងលោកបណ្ឌិតមាសនេះវិញតើលោកបណ្ឌិតមើលឃើញថាតើមានជំរឿសអីខ្លះទៀតដែរក្នុងយុទ្ធនាការតតាំងជាមួយនឹងរដ្ឋាភិបាលឬមួយរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនឹងបង្កើតថ្មីថ្មីនេះតើមិនធ្វើអីឲ្យរុញទូកបណ្ដោយទឹកដោយតាមដែលមិនទប់ទល់ហើយរុញទូកបណ្ដោយទឹកតាមមតិរបស់លោកបណ្ឌិតឡើងមកហើយឬមួយក៏ធ្វើបែបណាសូមអញ្ជើញលោកបណ្ឌិតបាទខ្ញុំប្រហែលជាចង់ឆ្លៀតពេលដើម្បីមើលទៅក្រោយបន្តិចថាតកតងពីការវិវត្តនៃវិបត្តិនយោបាយខ្មែរណាដូចជាខ្ញុំប្រអងគ្រប់បន្តិចលើកឡើងពីរឿងពុះលេខកើតបាននេះថាភាពធៀបរវាងចិនហើយនិងកម្ពុជាណាហើយតែសម្រាប់ខ្ញុំនិយាយពីពុះលេខកើតគឺខ្ញុំចង់ប្រៀបបដូររវាងគណៈបកទាំងពីរបាននេះសង្គ្រោះជាតិហើយនិងគណៈបកប្រជាជនណាតាមនយោបាយរបស់ខ្មែរយើងនេះបើពេលណាដែលពោះអាចនៅលេខបង្កើតបានបង្កើតតូចហើយពោះនឹងធំអត់ដល់មានបញ្ហាអីទេបាទ
តែរឿងដែលវាកើតឡើងនៅឆ្នាំ2013 2017ហ្នឹងគឺពោះហ្នឹងហើយនឹងកើតនេះវាចង់ប៉ុនគ្នាកំឡុងប៉ុនគ្នាដល់ចឹងទៅពោះហ្នឹងពិបាកនឹងលេបកើតខ្ញុំព្រមនិយាយម្ដងហើយថាពោះត្រូវពិចារណាច្រើនលើកច្រើនសារថាតើត្រូវធ្វើម៉េចជាមួយនឹងកើតបើកើតនេះវាចង់ធំប៉ុនពោះហ្នឹងណាបើពីធៀបពីនយោបាយវិញគឺបើចង់និយាយឲ្យត្រង់ទៅគឺក្រោយពីការមានលទ្ធផលស្នោតប្រកួតប្រជែងគ្នាកាន់តែប្រកបប្រជាគ្នានឹងឯងដែលវាធ្វើឲ្យមានភាពតានតឹងនឹងឡើងបាទអញ្ចឹងអាប៉ុណ្្នឹងដែលយើងត្រូវយកមកវិភាគទៅតាមនឹងវិញហើយខ្ញុំសុំទុករឿងរដ្ឋាភិបាលថ្មីសុំទុកពីលទ្ធផលនៃការបោះឆ្នោតម្ដងចុះខ្ញុំមិនធ្វើវិភាគអីទៀតទេបាទព្រោះអីយើងមិនមានខុសខាងមិនមានណាមានឯករាជ្យអីដែលអាចឲ្យយើងអាចយកមកវិភាគបានទេបាទហើយបើវិភាគខុសអាចជួបថ្នាក់ខ្លួនឯងទៀតបាទក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយថាទោះបីជាយើងឃើញថាបើអ្នកទៅបោះឆ្នោតរហូតទៅដល់ 83% ក៏ដោយប៉ុន្តែជាការសង្កេតរបស់ខ្ញុំនៅក្នុងថ្នាក់មូលដ្ឋានតាមភូមិស្រុកជនបទឬក៏ក្នុងទីក្រុងអីនេះគឺជីវិតប្រជាធិបតេយ្យអត់ទាន់បាត់ទេគឺបាត់តែបាត់ឈ្មោះសង្គ្រោះជាតិទេប៉ុន្តែជីវិតប្រជាធិបតេយ្យរបស់អ្នកដែលស្រឡាញ់ប្រជាធិបតេយ្យពលរដ្ឋដែលស្មោះស្ម័គ្រចង់ឃើញប្រជាធិបតេយ្យកើតឡើងនេះគឺនៅតែមានការប្រឆាំងទាក់ទងទៅជាគ្នាចុះឡើងអីអកូនថាគេមិនប្រមូលទេទៅធ្វើបដិវត្តន៍ពណ៌អីទេក៏ប៉ុន្តែគឺគេនៅតែត្រៀមលក្ខណៈបើសិនជាមានឱកាសណាមួយដែលយន្តការណាមួយអាចចូលវិលត្រឡប់មកវិញឬក៏រៀបចំឡើងហើយធ្វើឲ្យជាទុកចិត្តបានអានេះអាកម្លាំងនៃអ្នកដែលជាតបតៃនេះនឹងកើតឡើងមកវិញប៉ុន្តែរឿងសំខាន់ដែលយើងឃើញមកដល់ពេលនេះគឺអ្នកជាតបតៃដែលយើងឃើញថាបានធ្វើដំណើរកន្លងមកហើយហ្នឹងអ្នកតូចក៏ត្រូវពិបាកធ្វើដំណើរទាំងពិបាករីឯអ្នកដែលរីកធំទៅតែម្នាក់ឯងក៏ត្រូវបញ្ចប់ជីវិតដូចយើងឃើញនៅក្នុងសង្គ្រោះជាតិបានអញ្ចឹងអាប៉ុណ្្នឹងវាសិតទៅជាមេរៀនដែលឲ្យអ្នកប្រជាធិបតេយ្យទៅសម្លឹងមើលឡើងវិញហើយយើងឃើញថាអ្នកខ្លះទៅបានគណៈបកខ្លះទៅបានកម្លាំងធំទៅក៏មានអំណួតខ្លួនឯងទៅតែឯងហ្នឹងទៅក៏ត្រូវបញ្ចប់ជីវិតដូចគ្នារីឯអ្នកតូចតូចកើតឡើងតែគិតថាខ្លួនឯងនឹងបានទទួលការគ្រប់គ្រងពីមហាជនហើយមិនត្រឹមប៉ុណ្្នឹងទេគឺយើងឃើញថាឲ្យតែអ្នកប្រជាធិបតេយ្យកើតមកនោះគឺអត់ចេះរស់នៅជាមួយរៀបគេហៅថាពហុគំនិតពហុហៅថាពហុយោបល់អីទេគឺថាឲ្យតែគណៈបកខ្លួនឡើងមកគឺម្នាក់ម្នាក់គឺមានអំណួតថាខ្លួនឯងនឹងឈ្នះរៀងខ្លួនមកក៏ប៉ុន្តែអ្វីដែលអ្នកប្រជាធិបតេយ្យទទួលនៅពេលនេះគឺបានត្រូវបញ្ចប់ទាំងអស់គ្នាបានអញ្ចឹងអានេះជារឿងមួយខ្ញុំចង់រំលឹកមេរៀនទៅដល់អ្នកប្រជាធិបតេយ្យនឹងឲ្យគិតគូរឡើងវិញថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យស្ថានភាពនៃប្រជាធិបតេយ្យរបស់ខ្មែរយើងនេះវាអាចវិលមកប្រជាធិបតេយ្យរបស់ខ្មែរយើងនេះគឺដំណងដូចជាយកមកដើម្បីប្រើធ្វើការសងសឹកគ្នាខ្ញុំមើលទៅបាទសងសឹកគ្នារហូតដល់លែងទុកចិត្តគ្នារវាងអ្នកដឹកនាំនយោបាយទាំងអស់ហើយខ្ញុំនេះខ្ញុំមិនចោទថាគណៈបកប្រជាជនមិនមានលទ្ធិប្រជាធិបតេយ្យព្រោះគេក៏ធ្វើប្រជាធិបតេយ្យដូចគ្នាក៏ប៉ុន្តែតែយល់ឃើញអំពីពាក្យថាប្រជាធិបតេយ្យនេះវាអត់ដូចគ្នាដល់ដូចគ្នាវាទៅជាឈ្មោះគ្នាបាទនេះជារឿងមួយសំខាន់ហើយខ្ញុំសូមរំលឹកតិចដែរទៅលើព្រះអង្គពុទ្ធបន្តិចបុត្របន្តិចដែលគាត់ព្រះអង្គមានពុទ្ធិកាពីរឿងការបកស្រាយថាវិការសម្មោលអីនេះថាខ្ញុំមិនដឹងថាលក្ខខណ្ឌផ្លូវច្បាប់នៅពេលនេះវាខុសគ្នាពីការទស្សវត្សឆ្នាំ80ប៉ុណ្ណាទេបាទប៉ុន្តែនៅពេលនោះយើងឃើញថាក្រោយពីមានរដ្ឋាភិបាលពីរដែលមួយកើតនៅក្រៅស្រុកហើយមួយទៀតកើតនៅក្នុងស្រុកទទួលប្រទៀងគ្នាពេកក៏ហើយមានការប្តឹងប្រដៅទៅដល់អង្គការសហប្រជាជាតិនោះគឺពេលនោះគេសម្រេចទុកប្រអីកម្ពុជានឹងឲ្យនៅមកទំនេរមករយៈតែបានក្រោយពីដាក់ឆ្នៃក្រហមបានត្រូវគេបញ្ចប់ទៅនោះគឺទុកមករយៈបានចឹងអានេះវាជាការតស៊ូមួយប្រភេទដែលយើងថាកើតមានមកតែឥឡូវនេះខ្ញុំមិនទាន់ប្រមាលមើលថាតើអលក្ខធៀបនៃការធ្វើបែបនឹងត្រូវតាមច្បាប់ហើយមានអធិបុលយ៉ាងណានោះបាទខ្ញុំមិនទាន់ធានថាបាទសូមអរគុណបាទអរគុណលោកបណ្ឌិតមុននេះបន្តិចនឹងខ្ញុំបាទបានសម្ភាសជាមួយកញ្ញាកឹមមនុស្សវិជាដែលជាកូនស្រីរបស់លោកកឹមសុខាដែលបន្ទាប់ពីកញ្ញាបានជួបជាមួយនឹងអ្នកមុខអ្នកការជាន់ខ្ពស់របស់ប្រទេសអូស្ត្រាលីកញ្ញានៅមានសង្ឃឹមថាប្រជាពលរដ្ឋកម្ពុជានៅក្នុងស្រុកនឹងមិននៅទ្រាំឲ្យលោកហ៊ុនសែននិងមន្ត្រីនិងបកពួករបស់លោកនឹងធ្វើអីស្រេចនឹងចិត្តទេហើយកញ្ញាសង្ឃឹមថាពួកគាត់នឹងអាចងើបឡើងតតាំងអីជាដើមតើទាំងលោកបណ្ឌិតទាំងប្រគុណម្ចាស់អាចគិតថានៅពេលនេះ
ប្រជាពលរដ្ឋកម្ពុជានៅក្នុងស្រុកហ្នឹងដែលយើងតែងតែអ្នកវិភាគនានានឹងតែងថាប្រជាពលរដ្ឋឥឡូវមិនល្ងង់ទេប្រជាពលរដ្ឋឥឡូវហ្នឹងនឹងមិនសុខចិត្តនៅស្ងៀមទេអីហ្នឹងតើពួកគាត់ហ្នឹងអាចនឹងងើបឡើងតតាំងអីដែរទេឬមួយក៏សន្ទុះនៃការតតាំងហ្នឹងអាចមានទ្រង់ទ្រាយធំដោយក្រោយការបោះឆ្នោតឆ្នាំ2013ឬមួយក៏ងើបហ៊ានងើបបង្ហាញវត្តមានរបស់ខ្លួនប្រឆាំងនឹងការគៀបសង្កត់របស់រដ្ឋាភិបាលដូចជាការងើបឡើងហែបុណ្យសពរបស់លោកបណ្ឌិតកែមលីអីជាដើមអាចប្រជាពលរដ្ឋពេលនេះអាចចេញទៅទ្រង់ទ្រាយធំបែបនេះទេជាពិសេសក្នុងបរិបទបែបនេះមេដឹកនាំធំធំនៃការងើបតតាំងហ្នឹងហាក់ដូចជាសំងំនៅក្រៅស្រុកខ្លះហើយអ្នកខ្លះទៀតនៅក្នុងប្រទេសហ្នឹងក៏មិនហ៊ានធ្វើសកម្មភាពអីដែរបើក្នុងបរិបទបែបនេះតើអាចងើបឡើងទៅកើតទេលោកបណ្ឌិតបាទយើងមើលអំពីវិធានការអស់ដែលកាត់បានរៀបចំមកដល់ពេលនេះហើយយើងឃើញហើយថាការក្រោកឡើងណាមួយនោះវានឹងកំពុងតែទទួលរងនៅការចោទប្រកាន់ថាជាបដិវត្តន៍ពណ៌បាទហើយបើយើងមើលអំពីសកម្មភាពនៃការតាមដានមនុស្សនៅតាមតំបន់នានានេះក៏គេតាមមើលគ្រប់ជំនាញដែរបាទហើយសម្រាប់ខ្ញុំវិញខ្ញុំមិនចង់ខ្ញុំមិនមើលប្រមាថមើលទៅលើការតវ៉ាណាមួយតាមរបៀបបដិវត្តពណ៌ទេព្រោះអានឹងវាសម្រាប់សុខស្មែខ្ញុំគិតថាវាអាក្រក់មើលសម្រាប់វាអាចគ្រោះថ្នាក់មនុស្សក៏ប៉ុន្តែបើសិនជាយើងនិយាយអំពីការដើរយកនាំគ្នាទាញលទ្ធិប្រជាធិបតេយ្យយកមកដាក់វិញហើយយើងដឹងហើយថារដ្ឋាភិបាលបច្ចុប្បន្ននេះទោះបីបង្កើតហើយក៏ដោយក៏មិនជាដំណើរការស្រួលប៉ុន្មានទេព្រោះយើងអត់ទាន់ដឹងថាតើសម្ពាធអន្តរជាតិនឹងគេធ្វើមកប៉ុណ្ណាហើយទី2ទៀតខ្ញុំគិតថារដ្ឋាភិបាលក៏នៅតែមិនទាន់មានទំនុកចិត្តខ្លួនឯងថាខ្លួនឯងនឹងបានប្រមូលការគ្រប់គ្រងមកវិញពីអ្នកសង្គ្រោះជាតិសន្តិសុខអីយ៉ាងណានោះខ្ញុំគិតថាមិនប្រកបនៅឡើយទេបាទអញ្ចឹងបើសិនជាអ្នកប្រជាធិបតេយ្យអាចពីមិត្តមើលឡើងវិញហើយរៀនសូត្រឡើងវិញអំពីស្អីដែលបានធ្វើដំណើរកន្លងមកហើយហើយនឹងឧបសគ្គហើយរៀនសូត្រពីហ្នឹងហើយរៀបចំគ្នាជាសង្វាក់ជាបណ្ដាញជាក្រុមអីហើយធ្វើការពិចារណាឡើងវិញទៅអាហ្នឹងហើយធ្វើការរួមគ្នាយ៉ាងម៉េចនោះអាហ្នឹងខ្ញុំមិនចង់និយាយទេដោយសារតែកាលណាខ្ញុំនិយាយទៅថាខ្ញុំនឹងខុសដៃទៅឲ្យគណៈបកប្រឆាំងអីបាទក្នុងនាមខ្ញុំអ្នកវិភាគឲ្យខ្ញុំនៅក្នុងស្រុកផងខ្ញុំសូមតែត្រង់ទៅថានិយាយថាអ្នកប្រជាធិបតេយ្យនេះគឺមិនទាន់នាំគ្នាទទួលស្គាល់នៅរបៀបធ្វើការតាមរបៀបពហុកំណត់នៅឡើយទេបាទគឺម្នាក់ៗហ្នឹងកាលណាធ្វើការរួមគ្នាច្រើនតែមិនសូវត្រូវគ្នាពីគណៈបកមួយទៅគណៈបកមួយហើយយើងឃើញប្រាប់ហើយថាគណៈបកប្រជាធិបតេយ្យក្នុងស្រុកយើងនេះមានរិះគន់មានវាយប្រហារទៅជាមួយអ្នកប្រជាធិបតេយ្យដូចគ្នាទេហើយមកខាងទៀតនោះកាលណាទទួលការរិះគន់គិតថានៅនឹងឯងជាសត្រូវរបស់ខ្លួនហើយអញ្ចឹងមិនបាច់យកខ្លួនទៅបៀតទេប៉ុន្តែយើងភ្លេចគិតថានៅក្នុងលក្ខខណ្ឌនៃដំណើរការប្រជាធិបតេយ្យគណៈបកឬក៏អ្នកដឹកនាំត្រូវតែចេះរស់នៅក្នុងស្ថានភាពមួយដែលទទួលបាននៅគណិតខុសគ្នាការយល់ឃើញខុសគ្នាប៉ុន្តែធ្វើការដើម្បីទៅលើទិសដៅរួមបាទគឺជារឿងគំនិតខ្សោយមួយនៃការអនុវត្តវិជ្ជាប្រតัยពីអ្នកវិជ្ជាប្រតัยនៅក្នុងយើងបាទបាទអរគុណខ្ញុំបាទចាប់អារម្មណ៍ចំពោះការទស្សនៈរបស់លោកបណ្ឌិតហើយខ្ញុំបាទសូមសង្ខេបឡើងវិញបើតាមទស្សនៈរបស់លោកបណ្ឌិតអ្នកប្រជាធិបតេយ្យគួរតែរិះគន់គ្នាឯងនឹងហើយមិនមែនថាឃើញគ្នាឯងខុសហើយអ្នកប្រជាធិបតេយ្យដូចគ្នាខុសហើយមិនហ៊ានរិះគន់នោះទេក៏ប៉ុន្តែក៏ពីខាងមកខាងទៀតបើសិនជាប្រជាធិបតេយ្យដូចគ្នារិះគន់ហើយក៏គួរកំចាត់ទុកថាចូលទៅខាងពួកផ្ដាច់ការអញ្ចឹងលោកបណ្ឌិតបាទព្រោះឥឡូវនេះឲ្យតែមានការរិះគន់គ្នាគឺពាក្យអាយ៉ងហ្នឹងគឺត្រូវយកមកប្រើអញ្ចឹងបាទធ្វើឲ្យតែងងរវាងដៃគូនៃអ្នកដែលធ្វើដំណើរតាមប្រជាធិបតេយ្យកន្លងជាប្រទេសដូចនេះបាទយកថាអង់គ្លេសហានីមូននឹងបានយូរហើយបន្តិចយើងស្គាល់គ្នាបាទហើយអ្នកប្រជាធិបតេយ្យខ្មែរគួរតែរៀនសូត្រពីអ្វីដែលបានកើតឡើងថ្មីថ្មីនៅប្រទេសម៉ាឡេស៊ីបាទបាទអញ្ចឹងជាឧទាហរណ៍ផ្ទាល់តែម្ដងអ្វីដែលអ្នកប្រជាធិបតេយ្យមើលរូបគឺលោកហុងលីមនឹងធ្វើការរិះគន់នឹងមិនគួរទលាបពណ៌ឲ្យគាត់ភ្លាមទេពីព្រោះថាគាត់នឹងគ្រាន់តែជាការបញ្ចេញមតិរិះគន់ដើម្បីស្ថាបនាដែរទេមិនគួរតែរិះគន់គាត់ប្រើភាសាអសុរោះឲ្យដល់គាត់ទេបាទបាទនេះវាដូចខ្ញុំបានលើលោកហុងលីមគាត់បានបញ្ជាក់ឲ្យថាគាត់ទទួលស្គាល់ថាគាត់ជាអ្នកដែលរស់នៅប្រចាំប្រទេសយូរបាទហើយនៅប្រចាំប្រទេសនេះគេមានប្រព័ន្ធរបស់គេ
ខ្ញុំក៏ធ្លាប់ឃើញដែរមាននាំគណៈបកប្រឆាំងនេះតឡើងតាមអាណត្តិណាត់តែមិនឈ្នះគឺគេរើគេដោគ្នាទៀតហើយបាទប៉ុន្តែនៅស្រុកយើងនេះអានេះខ្ញុំមិននិយាយពីរឿងការដោផ្លាស់អីសង្គមជាតិអីខ្ញុំមិននិយាយទេក៏ប៉ុន្តែខ្ញុំគាត់តែចង់លើកឡើងថានៅក្នុងលក្ខខណ្ឌនៅស្រុកយើងនេះកាលណាអ្នកណាឡើងមកធ្វើប្រធានយើងមិនថាគណៈបកប្រជាជនឬគណៈបកសង្គមជាតិឬគណៈបកណាដទៃទេគឺអ្នកនឹងឯងឡើងមកធ្វើប្រធានគណៈបកបានន័យថានឹងខ្លាយទៅជាសមបេក្ខភាពនាយករដ្ឋមន្ត្រីដោយស្វ័យប្រវត្តិហើយបើសិនជាគណៈបកនឹងមានមេដឹកនាំមិនល្អគឺអ្នកដែលនៅរស់នៅក្រោមគណៈបកនឹងត្រូវតែទ្រាំរស់នៅរហូតដល់ពីណាមួយដែលមានសំណាងបានឈ្នះឆ្នោតទៅបានតែបើមិនបានទេគឺមិនមានអ្នកណាអាចឡើងមកជំនួសមេដឹកនាំគណៈបកនឹងថ្មីទោះបីជានៅនឹងឯងមានសមត្ថភាពយ៉ាងណាក៏ដោយក៏មិនអាចទៅធ្វើអីមួយដែលទៅតាំងខ្លួនជាអ្នកដែលនឹងទៅបេក្ខជននាយករដ្ឋមន្ត្រីជំនួសប្រធានគណៈបកដែរបាទតែប៉ុណ្្នឹងមួយដែលវាខុសគ្នាពីអ្វីដែលយើងឃើញនៅក្នុងប្រចាំប្រទេសហើយខ្ញុំយល់ពេលដែលលោកហុងលីមក៏លើកដឹងឡើងគឺលើកតាមរបៀបប្រចាំប្រទេសដែរបាទហើយរឿងនៅស្រុកខ្មែរយើងនេះបើយើងមើលពីវប្បធម៌នយោបាយហ្នឹងគឺវាមានទាំងអស់បកទាំងអស់ហ្នឹងគឺអ្នកណាក៏ដោយឲ្យទៅឡើងមកប្រធានគឺត្រូវតែស្វ័យប្រវត្តិទៅជានាយករដ្ឋមន្ត្រីហើយឈ្មោះហ្នឹងគឺល្បីរហូតដល់តែរលាយទៅវិញឬល្បីរហូតដល់ឈ្នះឆ្នោតរហូតបាទយើងមើលនៅក្នុងសហរដ្ឋអាមេរិកសម្រាប់លោកអូបាម៉ាក៏ដោយសម្រាប់ដូណាល់ត្រាំក៏ដោយគឺឈ្មោះរបស់គាត់ហ្នឹងមិនជាឈ្មោះដែលល្បីវាធ្លាប់ឮពីមុនមកទេប៉ុន្តែដល់ពេលគេចាប់ផ្ដើមប្រកួតប្រជែងបោះឆ្នោតបានគេដាក់អ្នកដែលយើងថាមានជំនាញគ្រប់គ្រាន់ក្នុងការនាំគណៈបកគេទៅឈ្នះហ្នឹងគឺគេដាក់មនុស្សនឹងមកហើយយើងឃើញនៅប្រទេសបារាំងក៏ចឹងដូចគ្នាបាទអានេះវាជារឿងមួយដែលយើងពិបាកបត់បែននៅក្នុងវប្បធម៌ប្រពៃណីនៃអ្នកនយោបាយស្រុកយើងបាទហើយខ្ញុំទទួលស្គាល់ថាមានប្រតិកម្មប៉ុន្តែពួកខ្មែរយើងអត់ធ្លាប់ទេរឿងថាការបោះដូរមេអីនៅក្នុងអំឡុងពេលដំណើរការនៃការប្រណាំងប្រជែងហ្នឹងគឺខ្មែរយើងមិនធ្លាប់ទទួលបានបាទបាទអរគុណលោកបណ្ឌិតចំពោះការបកស្រាយនេះខ្ញុំកណាចង់លើដីការបស់ប្រគុណម្ចាស់បុត្របុន្ទិញវិញម្ដងជុំវិញការចោទឆ្លើយគ្នាមកនេះជាពិសេសអ្វីដែលកញ្ញាកឹមមនោវិជ្ជាថាប្រជាពលរដ្ឋនៅប្រទេសកម្ពុជានឹងប្រកាសជានឹងមិនសុខចិត្តទេនឹងអាចងើបឡើងឯជាដើមប្រគុណម្ចាស់គិតថាប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកពេលនេះនៅមានលទ្ធភាពចេញធ្វើបាតកម្មទ្រង់ទ្រាយធំស្រដៀងគ្នានឹងព្រឹត្តិការណ៍នៅក្រោយការបោះឆ្នោតឆ្នាំ2013ដែរទេមកពីថាជាយមខ្មែរដល់ក្នុងប្រទេសដែលទីទៀងគួយនេះមានការជិះចាក់ហើយមិនសុខចិត្តទេសំឡេងមិនសូវច្បាស់សោះប្រគុណម្ចាស់តើខុសគ្នាពីការនិយាយលើកមុនមានតែការលើកមុនបែបណាប្រគុណម្ចាស់ខ្មែរជឿថាប្រជាពលរដ្ឋខ្មែរជឿចាប់ហើយមិននៅស្ងៀមបាទប៉ុន្តែវាមានលក្ខខណ្ឌទីដែលយើងអាចយកការជិះចាប់ហ្នឹងឲ្យវាត្រឡប់ទៅជាការតស៊ូទី1លក្ខខណ្ឌទី1ទន់តែមានអ្នកដឹកនាំនឹងមានវិរៈភាពគ្រប់គ្រាន់ទៅដឹកនាំបេសកកម្មជួនជាតិហ្នឹងហើយការជិះចាប់ទាំងឡាយណាដែលមិនបានផ្លាស់ប្ដូរឲ្យវាទៅជាផែនការវានៅត្រឹមការជិះចាប់ហើយវារុញការជិះចាប់ហ្នឹងឲ្យវាទៅជាសកម្មកម្មចំពោះសង្គមគ្រួសារនិងប្រទេសជាតិប៉ុន្តែបើការជិះចាប់ទាំងឡាយណាដែលបានផ្លាស់ប្ដូរគឺផ្លាស់ប្ដូរពីការជិះចាប់ទៅឲ្យផែនការហើយផែនការនឹងនាំឲ្យចេញទៅជាសកម្មភាពអានឹងវាបានចេញជាលទ្ធផលហើយចំពោះការជិះចាប់របស់ពលរដ្ឋខ្មែរឥឡូវស្មើមើលឃើញថាមុនបោះឆ្នោតកន្លះឆ្នាំនិងក្រោយបោះឆ្នោតមួយខែគឺឲ្យទំលងរផ្លៃកសិកម្មឲ្យរៀងសមរម្យប៉ុន្តែឥឡូវទំលងនេះវាធ្លាប់បាន400ជាងមកនៅ200ដូចណាពួកគាត់ដែលខំប្រឹងខ្ចីលុយគេដាំសម្រាប់លក់ដែលឃើញថ្លៃណាគឺវានឹងខ្លាយទៅជាអ្នកខាតបង់ខាតបង់សេដ្ឋកិច្ចហ្នឹងវាជាការឈឺចាប់ទី1ខាតបង់នយោបាយវាជាការឈឺចាប់ទី2ហើយបើសិនជាយើងទាញយកទាំងអស់នេះជាទិលហីកហើយបូកជាមួយនឹងទិដ្ឋភាពនយោបាយក្រោយ16វិច្ឆិកាយើងឃើញថាគណៈបកប្រជាជននិងលោកហ៊ុនសែនខ្លួនឯងខ្លួននោះมันអាចទាញយកបេះដូងពលរដ្ឋបានដោយសុចរិតត្រឹមត្រូវទេគឺយើងមើលទៅក្នុងរូបភាពនៃការបាត់បង់របបមួយគឺនៅពេលដែលពលរដ្ឋមិនផ្ដល់ទំនុកចិត្តនិងផ្ដល់និងមិនផ្ដល់ចលឹកឆ្លត់ដោយការគោរពស្រឡាញ់អាទាំងអស់នេះឯងដែលយើងអាចទាញមកធ្វើជាទិលហីកថាកម្លាំងខ្មែរនៅរឹងមាំនៅមានភាពក្តីភាពចំពោះការផ្លាស់ប្ដូរនិងចលនាប្រជាធិបតេយ្យក៏ប៉ុន្តែអ្វីដែលវាជាចំណុចប្រហោងយើងមើលមិនទាន់ឃើញរោមិនទាន់បានគឺអ្នកដឹកនាំប្រជាធិបតេយ្យដែល
មានវីរៈភាពគ្រប់គ្រាន់ក្នុងការប្រឈមនឹងបញ្ហាហើយយើងនឹងគ្នានិយាយភាសាភូតបេះដូងខ្លួនឯងថាបើគេសម្លាប់មួយចូល10គេចាប់ដាក់គុកមួយឲ្យគេចាប់100អានឹងជាភាសាលួងចិត្តមិនគួរនិយាយតទៅទៀតទេគ្រាន់តែគេចាប់លោកកឹមសុខាមួយតំណាងរាស្ត្រភាគច្រើនមិនហ៊ានតង់ប្រហោះ Facebook ផងហើយចំពោះស្មាស្មាមើលឲ្យតម្លៃអញ្ចេះស្មាមើលឃើញពលរដ្ឋខ្មែរខ្លាំងប៉ុន្តែនយោបាយប្រជាធិបតេយ្យក្រោយនយោបាយប្រជាធិបតេយ្យក្រោយរួតបងប្អូនអាត្មាវាដោយសារផែនការអាត្មាវាត្រូវមកសិក្សារៀនសូត្របង្កើនគុណវុឌ្ឍខ្លះបានអាត្មានៅក្រៅប៉ុន្តែអាត្មាកំពុងពិចារណាក្នុងការវិលទៅជួយស្រុកអាត្មាវិញដែរហើយអាត្មាដូចជាមិនមានស្ដាយសំណោះអីថាយើងត្រូវសុខម្នាក់ឯងត្រូវរស់ត្រូវមានសេចក្តីថ្លៃថ្នូរវាសេចក្តីថ្លៃថ្នូរក្នុងទ្រង់មិនអាត្មាដូចអត់ចង់បានចម្រើនពុកពួកបើយើងរស់នៅដូចរស់នៅក្នុងទ្រង់មិនស្អុយអាចមិនហើយយើងចង់ទៅរស់សេចក្តីថ្លៃថ្នូរស្អីអញ្ចឹងបានថាវាល្មមដល់ពេលវេលាដែលយើងចេះធ្វើការរួមគ្នាហើយស្ដាប់មតិយោបល់ទៅទៅធ្វើជាមួយគ្នាទៅហើយអាត្មាសូមបិណ្ឌបាតទៅដល់អ្នកសកម្មជនអ្នកប្រជាធិបតេយ្យទាំងអស់មេត្តាកុំផ្ដោតអារម្មណ៍រឿងវ័យគ្នាឯងអ្វីដែលលោកដឹកនេះលើកមិញថាគណៈបកប្រជាធិបតេយ្យនឹងគូនគណៈបកថ្មីថ្មីបើបង្កើតគណៈបកមកបើវ័យអ្នកប្រជាធិបតេយ្យបើវ័យគណៈបកសង្គ្រោះជាតិហ៊ានមករឿមផងវ័យផងទូកោផងពោះសឡោផងហើយដល់ពេលគណៈបកប្រជាជនក្រិនហ៊ុនសែននិយាយថាខំវាសនាជីព្រោះគំប្រោប្រសាសំដេចហើយដល់កឹកហ៊ុនសែននិយាយថាអាចចង់ហៅគណៈបកទូទូចង់គ្រប់គ្រងគណៈបក9ត្រដប់អរិញអគ្គលេខាគណៈបកប្រជាធិបតេយ្យមូលដ្ឋានសំអ៊ីនចេញសេចក្តីថ្លែងការណ៍មួយថាគ្រប់គ្រងប្រសាសន៍សម្ដេចហ៊ុនសែនក៏ប៉ុន្តែបើអ្នកប្រជាធិបតេយ្យដូចគ្នានិយាយពួកនេះខំសម្បាមកដេកមិនតក់ហ្មងចឹងទៅអាទាំងអស់នេះឯងដែលយើងមើលទៅឃើញថាពលរដ្ឋខ្មែរវាខ្លាំងក៏ប៉ុន្តែអ្នកដែលធ្វើនយោបាយបង្កើតគណៈបកនយោបាយបើកណ្ដោជន់ផ្ដាច់ការធ្វើបានដោយស្រួលបំផុតទូស្គោវ័យសឡោរឿមហើយយ៉ាងពេញវាលតែគេតាមដោយស្ម័គ្រចិត្តក៏ប៉ុន្តែបើប្រឈមតទល់ជាមួយនឹងរបបនេះសម្ងៃគឺអត់ធ្វើទេចំណានពូអរគុណប្រគុណម្ចាស់ខ្ញុំកណាស្ដាប់បានច្បាស់ដីការបស់ប្រគុណម្ចាស់អំពីរឿងប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យដូចគ្នានឹងហើយរិះគន់តែគ្នាឯងនឹងហើយខ្ញុំកណាសង្ឃឹមថាអ្នកនយោបាយទាំងអស់ពីខាងគណៈបកប្រជាធិបតេយ្យនឹងបានស្ដាប់ឮអំពីកិច្ចពិភាក្សារបស់យើងនារីត្រីនេះហើយខ្ញុំកណាក៏បានស្ដាប់ឮថាប្រគុណម្ចាស់នឹងក៏ចង់មុនទៅពេញវិញផងពេលកណាទៅពេញក៏ហៅខ្ញុំកណាទៅផងរួមតនាជាមួយគ្នាអរគុណប្រគុណម្ចាស់ខ្ញុំកណាសូមក្រាបថ្វាយបង្គំលាប្រគុណម្ចាស់ហើយនឹងសូមលាលោកបណ្ឌិតមាសនេះដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនេះពេលនេះបាទបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត Thank you.